ធម៌ដល់យើងទាំងអស់គ្នាហើយប៉ុន្តែត្រង់ឡៃនេះយើងត្រេកអរនេះគឺតែឆ្នាំថ្មីកំប្រឹងធ្វើកិច្ចការនឹងឲ្យបានរីកចម្រើនជាងឆ្នាំចាស់ទៅទៀតដូចជារដ្ឋគេថាអីធ្វើម៉េចដើម្បីឲ្យថារីកចម្រើនអំពីចាស់ទៅតែដូចជាបាន10បាន8ទៅឆ្នាំអីបាន10ឡើងដូចខ្ញុំច្រើនប្រឹក្សាចាយ៉ាវដែរខ្ញុំថាយួនខ្ញុំធ្លាប់ធ្វើសកម្មភាពក្នុងផ្លូវរដ្ឋហ្នឹងគេថាឲ្យមានphương thức đổi mới phương thức hoạt động ដូចជាឆ្នាំចាស់ហ្នឹងយើងធ្វើបានជាងយើងត្រូវមានតម្រេះវិជាឬមួយបញ្ញាដើម្បីយើងធ្វើមិនគ្រប់វិធីណាកែមកដើម្បីបានរីកចម្រើនឡើងណារីកចម្រើនហើយរក្សាដដែលឡើងណាមិនថនបានរីកចម្រើនយើងកែណោះដូច្នោះឯកម្មវិធីដូចខ្ញុំប្រគិននឹងឯគ្រូហ្នឹងតែរៀបដឹកឡើងព្រាមតែរៀប15 10នាទីបានសេកថាថ្ងៃបាំងសកលហ្នឹងហើយខ្ញុំឲ្យយ៉ាយ៉ាវពីគ្រប់ជាលោកអភិសាសន៍មួយហ្នឹងដើម្បីយើងធ្វើហ្នឹងបកពីចាស់ចាស់គ្រូបាត់នោះអានោះពិតប្រកបអញ្ចឹងហើយកិច្ចការណាមួយនោះគណៈកម្មការយើងនេះដូចជាមិញខ្ញុំក៏បាននិយាយសើសើខ្ញុំថាបើសិនណាថ្នាក់ក្រមចេះស្ដាប់ថ្នាក់លើថ្នាក់លើទៀតស្ដាប់ថ្នាក់លើទៀតគឺសង្គមនឹងរីកចម្រើនបើសិនណាមិនចេះស្ដាប់គ្នាគឺតែយកបលបន្ទុយគ្នាជានិច្ចហ្នឹងអាឡែងបែកបាក់សាមគ្គីប្រថាំងបន្ទូហើយក្នុងពេលហ្នឹងទៀតក៏សូមគណៈកម្មការយើងទីប្រជុំនេះបានជ្រាបដូចជាប្រាជ្ញាទៅការរងយើងទៅមិនលុកពីដងលុកមិនមិនឡើងchứមិនមែនថាមិនមិនណាជួយដឹងជួយលឺគ្នាnóដូចនោះមិនមិនលុកមិនឡើងត្រង់ឡើងនឹងយើងក៏ដូចគេហៅថាមិនធំបានសบายចិត្តប្រមាណហើយដូចក្នុងកម្មការយើងក៏មានប្រសក់សួរថាធ្វើនោះងុលរូបភាពហ្នឹងមិនឃើញជួយចៅទៅចៅទៅការឡើងរងចៅទៅការរងឡើងយើនឹងទុំវ៉ាន់ពីដងហ្នឹងនោះប្រាប់គណៈកម្មការយើងឲ្យបានច្បាស់ហើយដូចនោះជួយដំណោះស្រាយគ្នាដើម្បីឲ្យបានសុខស្រួលហើយដូចនោះលោកពេលហ្នឹងគឺថាប្រជាចៅទៅការជាតំណាងសង្ឃក៏មានអំណោយជូនយើងនៅក្នុងឱកាសបញ្ចូលឆ្នាំថ្មីដូច្នោះតំណាងឲ្យគណៈរដ្ឋាភិបាលគណៈកម្មការសូមថ្លែងអំណរគុណទៅដល់គ្រូដែលចៅតកាយ៉ាងជ្រាវជ្រៅដែលបានចាប់អារម្មណ៍របស់គ្រូគណៈរដ្ឋាភិបាលយើងបានជូនជាអំណោយក្នុងពេលនេះគឺតែចង់ក្រោយឲ្យសូមគ្រូសូមបានគុណប្រណិតតែទេវតាមួយមុនលោកធាតុនោះក៏ដូចជាដួងញនឹកខានរបស់អតីតតាភាព្រះចៅតកាក៏ដូចជាចំណិតកុសលចាញោមវត្តពុទ្ធបរិស័ទទាំងអស់ដែលសូមជួយដឹងជួយលឺហើយនឹងប្រគេននៅអំពើកុសលនេះជូនទៅដល់ព្រះសង្ឃគ្រប់អង្គមានព្រះចៅអធិការជាប្រធានសូមឲ្យព្រះអង្គបានសេចក្តីសុខសេចក្តីចម្រើនមានអាយុយឺនយូរគឺថាដើម្បីជាបង្គោលនៃយើងខ្ញុំជាតិខ្មែរក៏មានវត្តក៏មានអារាមក៏មានចៅអធិការជាបង្គោលដឹងពឹងឯណាទៅហ្នឹងណាដូច្នោះគឺថានេះជាបង្គោលសង្ឃឹមថាបញ្ញារបស់ព្រះអង្គឆ្លៀវឆ្លាស់ទៀតដើម្បីពុទ្ធបរិស័ទនឹងបង្អែកហើយយកជាបង្គោលទៅអនាគតហើយចុងក្រោយអសូមឲ្យព្រះអង្គប្រកបទៅដោយពុទ្ធពរទាំងឡាយ5ប្រការគឺយុវណ្ណៈសុខៈផល្លំបរិភិណាព្រះណានេះមួយចូលកើតមានដល់ប្រសងគ្រប់អង្គនៃព្រះចៅអធិការជាប្រធានឲ្យបានគ្រប់ពេលវេលាកំបីគ្លៀងគ្លៀតឡើយហងសូមប្រធានពរគ្រូតំណាទៅសុំតិចទេព្រោះយឺតទេនេះទេតាមលែងថាញាតិញោមចូលសម្លឹងមើលណាកុំសម្លឹងមើលពីក្រៅខ្លួនយើងណាគ្រូត្រូវមើលមកដល់ខ្លួនយើងទៅយ៉ាងនេះជាព្រះលោកឲ្យយើងអង្គសមាធិពិចារណាគឺដឹងហឹមក្នុងខ្លួនហើយតាមផ្លូវច្រមុះរបស់យើងនឹងហើយមានពេលខ្លះយើងរត់ដល់មើលគេនោះយើងភ្លេចវត្តអារាមភ្លេចភូមិស្រុកយើងណាគ្រូហើយបកាមលេសឬមួយបកាកុលាបមួយបកាសបៃរឿងក៏មានក្លិនផ្សេងគ្នាណាយើងកុំយកបកាសបៃរឿងទៅប្រៀបធៀបvớiបកាមលេសឬមួយក៏យកបកាមលេសទៅប្រៀបធៀបបកាកាមិញញ៉ៃអត់ត្រូវទៅណាទោះយ៉ាងនេះជាវត្តរបស់យើងញាតិញោមសង្កេតមើលទៅញាតិញោមដើរទៅតាមបានផ្សេងផ្សេងយើងសង្កេតមើលទៅសិលធម៌គុណធម៌សុជីវធម៌តែនោះណែវប្បធម៌បើទំនៀមទម្លាប់ប្រពៃណីយើងធ្វើរៀបស្មើបើរៀបស្មើរងដល់ហើយញាតិញោមដល់ហើយដល់តម្លៃចាំចាំថាឲ្យញាតិញោមពិចារណាបន្តិចឥឡូវយើងរៀនអាចារ្យក៏មានអាចារ្យដល់ហើយរៀនសាលារៀនក៏មានសាលារៀនរៀនក្រុមសិលធម៌ក៏មានក្រុមសិលធម៌រៀនក្រុមយុគីមានយុគីឥឡូវជាងវត្តឃើញមានយុគីហ្នឹងណាតែរងបងខាងកដាមចូលខាងនេះនោះគឺយើងដូចគឺលុបរក្សាទៅយើងគ្រប់ហើយនោះណាហើយក្នុងសមាធិថាញាតិញោមពុទ្ធបរិស័ទទាំងអស់ចូលរួមថែរក្សាហើយក្នុងរយៈកាល2020 2022មកដល់ហ្នឹងណាក៏យើងលទ្ធផលដែលយើងបូជាជាតិសាសនានោះគ្រូបើយើងគិតខ្ញុំសមិទ្ធិបាន21សមិទ្ធិបើ21សមិទ្ធិទាំងធំទាំងតូចណាក៏22 23 24ចូល25យើង support ខ្លាំងណាស់គ្រូក៏បាន21សមិទ្ធិដើម្បីបម្រើសង្គមហើយយើងដោះស្រាយបញ្ហាដីទឹករកម្មរកងចលាចលជាពិសេសខាងតែជើងណាគ្រូ ហើយបានរៀបចំនៅក្នុងកិច្ចការទាំងឡាយនោះបានល្អជាពិសេសខាងមង្គលការអាត្មាអស់នោះមង្គលការយើងរក្សាបានទំនៀមទម្លាប់ប្រពៃណីដ៏ថ្លៃថ្លារបស់យើងនេះអាត្មាសូមគ្រូដែលជាបណ្ឌិតតាអាចារ្យដែលចាស់ប្រធាចារ្យលើកយកនៅក្មួយដែលជាតំប៉ាំងស្នាមពិសេសអាត្មាសម្លឹងទៅនេះជាយ៉ាវក្តីលីសៀក្តីញ៉ាំងក្តីនោះគ្រូក៏យើងលើកចូលមកដើម្បីជាសកលក្រោយគ្រូអូហើយវឹកហាត់ហើយដូចជាអាត្មាសុំគ្រូលីសៀគ្រូយ៉ាវគ្រូជាដល់គ្រូញ៉ាំងវាងជាដល់យើងកុំប្រកាន់តែគ្រូគាត់រកគ្រូគាត់ពឹងយើងតតាមគ្នាខ្នះខ្នែងហើយទទួលយកនៅអូវ៉ាត់របស់កាត់ក៏អាត្មាបាននេះសពថាដល់អាត្មាសិក្សាអំពីគ្រូទាំងអស់គ្នាដែលគំរូគ្រូតែពេលខ្លះអាត្មាអត់ជានិយាយចេញប៉ុន្តែអាត្មាទូខ្លួនរបស់អាត្មាអាត្មាសិក្សាទៅតាមនោះគ្រូណាក៏ឲ្យអាត្មាសូមអរគុណច្រើនដូចមានអីច្រើននិយាយមិញមិនតិចតួចទេណែបរិយាលោកពិសៀមលោកតែ